សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការរៀនបកប្រែអត្ថបទកាសែតខ្លីៗនៅក្នុង Channel សុជាតិ English ហើយនេះគឺជាអត្ថបទបកប្រែភាគទី49ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពីគ្រោះថ្នាក់មីនកើនឡើងឬក៏អបតិវហេតុផ្ទុះគ្រាប់មីនកើនឡើងខ្លាំងណា Mine incident sharply rise អូខេតោះយើងចាប់ផ្ដើមចូលមើលអត្ថបទបកប្រែតែម្ដងអញ្ចឹងនេះគឺជាអត្ថបទចំណងជើងធំដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទទី1ដែលយើងត្រូវបកប្រែហើយដោយរាល់ដងអញ្ចឹងមុននឹងចាប់ផ្ដើមបកប្រែយើងមើលពាក្យកន្លឹះមួយចំនួនសិនណាហើយអ្នកនរគ្នាអរគុណចំពោះការតាមដានហើយសូមកុំភ្លេចជួយ like ផងបើសិនជាគិតថាវីដេអូនេះឬក៏មេរៀនបែបនេះខ្ញុំគួរធ្វើបន្ថែមទៀតឬក៏មានសារៈប្រយោជន៍អីចឹងទៅណាអូខេតោះយើងចាប់ផ្ដើមតែម្ដងអញ្ចឹងពាក្យម៉ាញជានាមបកប្រែថាមីនឬក៏គ្រាប់មីនណាមីនឬក៏គ្រាប់មីនគេហៅថាម៉ាញណាអូខេអញ្ចឹង ordnance គឺជានាមដែរ ordnance បកប្រែថារបស់ប្រើប្រាស់របស់យោធាឬក៏គេហៅថាយុទ្ធភ័ណ្ឌហ្នឹងគេហៅយុទ្ធភ័ណ្ឌឬក៏របស់ប្រើប្រាស់របស់យោធាហ្នឹងគេហៅ ordnance ណាអញ្ចឹងដល់ពេល UHO ណា UHO នេះអក្សរកាត់ UHO ជាអក្សរកាត់របស់ពាក្យ unexploded ណា unexploded ordnance អញ្ចឹង exploded ឡើយនេះបកប្រែថាផ្ទុះណាដែលផ្ទុះដល់ពេល unexploded ដែលមិនទាន់ផ្ទុះចឹងដល់ពេល ordnance បកប្រែថាយុទ្ធភ័ណ្ឌឬក៏សម្ភារៈយោធាណារបស់របរដែលយោធាគេប្រើប្រាស់ក្នុងពេលធ្វើសង្គ្រាមធ្វើអីហ្នឹងគេហៅថា ordnance អញ្ចឹងUHO គឺ unexploded ordnance បកប្រែថាយុទ្ធភ័ណ្ឌដែលមិនទាន់ផ្ទុះឬក៏យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះអីចឹងទៅណាincident គឺជានាមបកប្រែថាឧបទ្ទហេតុឬក៏ហេតុការណ៍ឬក៏គ្រោះថ្នាក់ណាឧបទ្ទហេតុឬក៏ហេតុការណ៍ឬក៏គ្រោះថ្នាក់អីចឹងទៅ incident ដល់ពេល rise ជានាមបកប្រែថាការកើនឡើងតែបើជាកិច្ចសព្ទបកប្រែថាកើនឡើងដកការចេញណាអញ្ចឹង rise ជានាមបកប្រែថាការកើនឡើងអញ្ចឹង sharp rise បកប្រែថាកើនឡើងយ៉ាងខ្លាំងឬក៏កើនឡើងយ៉ាងស្រួច sharp ហ្នឹងធម្មតាបកប្រែថាមុតអញ្ចឹងដល់ពេលកន្លែងនេះបកប្រែថាស្រួចអញ្ចឹងកើនឡើងយ៉ាងខ្លាំង sharp rise ណាគឺជាគុណនាមអញ្ចឹង injure គឺជាកិច្ចសព្ទបកប្រែថារងរបួសឬក៏បង្កឲ្យមានរបួសណា to injure someone ណាមានន័យថាធ្វើឲ្យអ្នកណាម្នាក់រងរបួសឬក៏ធ្វើឲ្យអ្នកណាម្នាក់របួសណា to be injured មានន័យថារងរបួសណាso far គឺជាគុណនាមគុណកិរិយាបកប្រែថារហូតដល់ពេលនេះណា so far ជាគុណកិរិយាអំពីពេលវេលាណាបកប្រែថារហូតដល់ពេលនេះឬក៏មកទល់ពេលនេះobtain គឺកិរិយាសព្ទបកប្រែថាទទួលបានឬក៏យកបានឬក៏ទិញបានឬក៏យកឈ្នះអីចឹងទៅ obtain ណាthe same period គឺជានាមបកប្រែថារយៈពេលដូចគ្នាណា the same period រយៈពេលដូចគ្នាអូខេឥឡូវយើងចាប់ហើយសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ឥឡូវយើងចាប់ផ្ដើមបកប្រែហើយយើងចាប់ផ្ដើមពីប្រធានបទទៅមុនអញ្ចឹងខ្ញុំអានសិនអញ្ចឹង mine UXO incidents see sharp rise អ្នកនរគ្នាបើសិនជាមើលប្រយោគនេះប្រហែលជាពិបាកបកប្រែតាមពិតប្រយោគនេះជាប្រយោគ passive ទេប៉ុន្តែគេទៅសេជាប្រយោគ activeអញ្ចឹងតាមពិតប្រយោគពេញរបស់វាគឺ mine UXO incidents are seen sharp rise អូខេអញ្ចឹងហើយ are seen ហ្នឹងគឺជាកិរិយាសព្ទធំហើយប្រធានរបស់វាគឺអត់មានទេតែកម្មបត្តិរបស់វាគឺ mine and UXO incident ណាហេតុអីបានជាខ្ញុំថាអញ្ចឹងឥឡូវជាមួយពេលដែលខ្ញុំបកប្រែយើងនឹងឃើញច្បាស់ហើយឲ្យតែវារងអំពើគឺវាជាកម្មបត្តិហើយណាអូខេហើយ sharp rise ហ្នឹងគឺជាគុណកិរិយាអូខេឥឡូវយើងមើលខ្ញុំនឹងបកប្រែអញ្ចឹង mine UXO incident បកប្រែថាបកប្រែពីនេះទៅមុនណាបកប្រែថាគ្រោះថ្នាក់ឬក៏អបតិវហេតុគ្រាប់មីនឬក៏មីននឹងណា UXO នឹងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះអាស៊ីនត្រូវបានគេឃើញថាឃើញទេវារងអំពើនៃការឃើញរបស់គេត្រូវបានគេឃើញថា sharp rise មានការកើនឡើងយ៉ាងខ្លាំងណាមានការកើនឡើងយ៉ាងខ្លាំងអូខេឥឡូវយើងចប់ប្រធានបទហើយយើងចាប់ផ្ដើមចូលមើលអត្ថបទធំតែម្ដងអញ្ចឹង at least 66 people have been killed and injured by mine and exploded
ordnance ណា ordnance ណាដែលហៅកាត់ថា UXO នេះ so far this year an increase of 23 on the same period ណា last year a report obtained by the Phnom Penh Post said អញ្ចឹងនៅក្នុងប្រយោគនេះ said ហ្នឹងគឺជាកិរិយាសព្ទហើយមិនណាជាប្រធាននៃ a report ជាប្រធានណា a report បកប្រែថារបាយការណ៍បានឲ្យដឹងថាអញ្ចឹងយើងបកប្រែថារបាយការណ៍ដែលទទួលបានដោយកាសែតភ្នំពេញប៉ុស្តិ៍ណារបាយការណ៍ដែលទទួលបានដោយកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យដឹងថាម៉េចអញ្ចឹងអ្វីដែលបានឲ្យដឹងថាទាំងអស់ហ្នឹងគឺជាកម្មបត្តិរហូតដល់នេះតែម្ដងអូខេអញ្ចឹង at least 66 people have been killed and injured យ៉ាងតិចណាស់ឬក៏យ៉ាងហោចណាស់មនុស្សចំនួន66នាក់បានស្លាប់ណា have been killed ត្រូវបានសម្លាប់ណាត្រូវបានសម្លាប់ឬក៏បានថាបានស្លាប់ and injured នឹងត្រូវបានរងរបួស by mine ដោយគ្រាប់មីន and unexploded ordnance និងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះ so far this year រហូតមកដល់ពេលនេះនៅក្នុងឆ្នាំនេះមិនដែលថារហូតដល់ខែ9ក្នុងឆ្នាំនេះ an increase of 23 មានការកើនឡើងមួយនៃចំនួន23នាក់ on the same period last year មានការកើនឡើងចំនួន23នាក់ក្នុងរយៈពេលដូចគ្នា on the same period ក្នុងរយៈពេលដូចគ្នា last year ជាមួយឆ្នាំមុនអញ្ចឹងណាអូខេតោះយើងចាប់ដើមចូលមើលអត្ថបទទី2ចឹងនេះគឺអត្ថបទទី2ឥឡូវយើងចាប់ផ្ដើមចូលមើលពាក្យថ្មីតែម្ដងចឹងពាក្យ produce ជាកិច្ចសព្ទបកប្រែថាផលិតឬក៏ធ្វើឡើងឬក៏សរសេរឡើងណាបើផលិតផលគេហៅថាផលិតតែបើសិនជារបស់មួយចំនួនគេធ្វើឡើងឬក៏បើរបាយការណ៍បើសភៅអីគេហៅសរសេរឡើងអីចឹងទៅណាគេហៅ produce authority បកប្រែថាអាជ្ញាធរណាអាជ្ញាធរហើយ victim បកប្រែថាជនរងគ្រោះ victim ជានាមជនរងគ្រោះហើយ assistant គេសេជាមួយ CE ណា CE assistant នេះបកប្រែថាជំនួយណាជំនួយឬក៏ការជួយគេហៅ assistant តែបើសេជាមួយ T គឺបកប្រែថាមនុស្សគេហៅអ្នកជំនួយការអីចឹងទៅជាមនុស្សណាប៉ុន្តែនេះគឺជានាមរាប់បាន marked ជាគុណនាមមកប្រែថាដែលគួរឲ្យកត់សម្គាល់ mark ណា occur គេសព្ទបកប្រែថាកើតឡើងឬក៏កើតមានឡើង occur most often គឺក៏ most often ហ្នឹងបកជាគុណកិរិយាបកប្រែថាយ៉ាងញឹកញាប់បំផុតណាយ៉ាងញឹកញាប់បំផុតឬក៏ជាញឹកញាប់អញ្ចឹងទៅ clear the forest clearing forest forest បកប្រែថាព្រៃដល់ពេល clear forest បកប្រែថាឈូសឆាយព្រៃឬក៏កាប់ព្រៃអីចឹងទៅណាគេហៅថា clear forest យើងបកប្រែថាឈូសឆាយព្រៃណា clearing forest ការកាប់ឈូសឆាយព្រៃណាសំទោសជានាមការកាប់ឈូសឆាយព្រៃណា search ជាកិរិយាសព្ទបកប្រែថាស្វែងរកណាស្វែងរក search ហើយ forestry product បកប្រែថាផលិតផលព្រៃឈើឬក៏គេបកប្រែមួយយ៉ាងទៀតគេហៅថាអនុផលព្រៃឈើណា forestry product អូខេ hunt គឺជាកិរិយាសព្ទបកប្រែថាបរបាញ់ឬក៏បាញ់សត្វគេហៅថា hunt ណាអូខេឥឡូវយើងចប់ការបកប្រែពាក្យហើយយើងចាប់ផ្ដើមចូលមើលអត្ថបទតែម្ដង The report produced by the Cambodian Mine Action and Victim Assistance Authority ដែលហៅកាត់ថា CMAA ហ្នឹង said UXO related accident had experienced a marked increase ណា experience ហ្នឹងកន្លែងនេះបកប្រែថាជួបប្រទះណា a marked increase this year with incident occurring most often among people clearing forests searching for forestry product and hunting អញ្ចឹងនៅក្នុងប្រយោគនេះពាក្យ the report ហ្នឹងគឺជាប្រធានហើយ said ជាកិរិយាសព្ទណាហើយអ្វីដែលគាត់ said ខាងក្រោយនេះរហូតដល់ចប់ហ្នឹងគឺជាកម្មបត្តិអូខេអញ្ចឹងឥឡូវយើងបកប្រែតែម្ដងអញ្ចឹងthe report produced by Cambodian Mine Action Victim
and Victim Assistance Authority ចឹងយើងបកប្រែថារបាយការណ៍ដែលសរសេរឡើងដោយឬក៏ផលិតឡើងដោយណាឬក៏សរសេរឡើងដោយអាជ្ញាធរយើងបកប្រែពីក្រោយទៅវិញអាជ្ញាធរសកម្មភាពមីនណាអាជ្ញាធរសកម្មភាពមីននិងអាជ្ញាធរជំនួយដល់ជនរងគ្រោះរបស់កម្ពុជាសេតបាននិយាយថា UXO related accident អូខេបាននិយាយថា UXO related accident បកប្រែថាឧបទ្ទវហេតុឬក៏គ្រោះថ្នាក់ដែលពាក់ព័ន្ធទៅនឹងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនានានេះកន្លែងនេះណាអញ្ចឹងគ្រោះថ្នាក់ឬក៏ឧបទ្ទហេតុដែលតាក់ទងទៅនឹងឬក៏គ្រោះថ្នាក់ដែលតាក់ទងទៅនឹងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនានា had experience a mark increase បានជួបប្រទះនៅការកើនឡើងគួរឲ្យកត់សម្គាល់ណាការកើនឡើងគួរឲ្យកត់សម្គាល់ this year នៅក្នុងឆ្នាំនេះ with incident occurring most ដោយ incident ឧបទ្ទវហេតុទាំងនោះ occurring most often បានកើតឡើងជាញឹកញាប់ among people clearing forest ក្នុងចំណោមពលរដ្ឋឬក៏ប្រជាជនដែលឈូសឆាយព្រៃណា clearing forest ឈូសឆាយព្រៃ searching for forestry ស្វែងរកនៅ forestry product ហើយស្វែងរកប្រជាជនដែលស្វែងរកនៅផលិតផលឬគេហៅថាអនុផលព្រៃឈើ and hunting ហើយនឹងការបរបាញ់អញ្ចឹងទៅអញ្ចឹងកើតឡើងភាគច្រើនបំផុតទៅលើមនុស្ស3ក្រុមគឺទី1គឺក្រុមដែលកាប់ឆ្ការព្រៃណាឈូសឆាយព្រៃទី2គឺក្រុមដែលស្វែងរកផលិតផលអនុផលព្រៃឈើទី3គឺអ្នកប្រមាញ់ណាកើតឡើងច្រើនក្នុងចំណោមពួកគាត់អូខេតទៅទៀតនេះគឺជាអត្ថបទទី3អញ្ចឹងយើងមើលសិននេះគឺជាពាក្យថ្មីអញ្ចឹង early October បកប្រែថាដើមខែតុលាណា early October ដើមខែតុលាជាគុណកិរិយា disable បើជាកិរិយាសព្ទបកប្រែថាបណ្ដាលឲ្យពិការបើសិនជាកន្លែងខាងលើនេះជាគុណនាមអញ្ចឹងបណ្ដាលឲ្យពិការឬក៏ធ្វើឲ្យពិការwar era ហ្នឹងមកពាក្យ era ហ្នឹងបកប្រែថាសម័យឬក៏ជំនាន់អញ្ចឹង war era គឺសម័យសង្គ្រាមណា war era គឺសម័យសង្គ្រាមដល់ពេល explode ជាកិរិយាសព្ទបកប្រែថាផ្ទុះណា explode បកប្រែថាផ្ទុះហើយ figure បកប្រែថាតួលេខឬក៏ទិន្នន័យណាតួលេខឬក៏ទិន្នន័យហើយ read គឺជាកិរិយាសព្ទបកប្រែថាបង្ហាញណា read ណាអូខេឥឡូវយើងចប់ការបកប្រែពាក្យហើយយើងចាប់ផ្ដើមចូលមើលអត្ថបទបកប្រែតែម្ដងអញ្ចឹងខ្ញុំអានមួយរូសិនត្រង់វែងបន្តិចអញ្ចឹង from January to early October this year 66 people were killed, disabled and injured in 46 incidents of war era UXO and mine exploding ណាចឹង this figure show an increase when compared to the same period last year which only 29 incidents involving 43 people the report read អញ្ចឹងណាអញ្ចឹងក្នុងប្រយោគនេះ report នឹងគឺជាប្រធាន read នឹងជាកិរិយាសព្ទណា read នឹងបកប្រែថាបង្ហាញឬក៏បង្ហាញថាអញ្ចឹងអ្វីដែលរបាយការណ៍នឹងបង្ហាញគឺជាកម្មបត្តិរបស់កិរិយាសព្ទ read អញ្ចឹងណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមបកប្រែយើងបកប្រែថារបាយការណ៍នោះបានបង្ហាញថាឬក៏បានឲ្យដឹងថា from January to early October this year ចាប់ពីណាខែ1រហូតដល់ណាដើមខែ10ណាអញ្ចឹងចាប់ពីខែ1រហូតដល់ដើមខែ10 this year នៅក្នុងឆ្នាំនេះ66 people were killed ចាមនុស្សចំនួន66នាក់ត្រូវបានស្លាប់ត្រូវបានគេសម្លាប់មានន័យថាត្រូវបានមីនសម្លាប់អញ្ចឹងណាឬក៏ត្រូវបានUXO នឹងសម្លាប់អញ្ចឹងបានស្លាប់ disable ពិការ and injured និងរងរបួស in 46 incident នៅក្នុងឧបទ្ទវហេតុចំនួន46 of war era UXO and mine នៅក្នុងគ្រោះថ្នាក់
ចំនួនឬក៏ឧបទ្ទវហេតុចំនួន46លើកនៃអូខេ mind exploding អញ្ចឹងនៃការផ្ទុះណានៃការផ្ទុះយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដល់សម័យសង្គ្រាមនិងការផ្ទុះមីនអញ្ចឹងណាអញ្ចឹងម្ដងទៀតអញ្ចឹងពីការផ្ទុះក្របមីននិងយុទ្ធភ័ណ្ឌដែលយុទ្ធភ័ណ្ឌដែលមិនទាន់ផ្ទុះពីសម័យសល់ពីសម័យសង្គ្រាមអីចឹងទៅណា war era ណាពីសល់ពីសម័យសង្គ្រាម this figure show an increase ចឹងតួរលេខនេះណាតួរលេខនេះ this figure តួរលេខនេះ show បានបង្ហាញ an increase បានបង្ហាញថាមានការកើនឡើងមួយ when compared to the same period last year ពេលដែលយើងធ្វើការប្រៀបធៀបទៅនឹងពេលវេលាណា the same period នេះ period នេះ the same period បើថាពេលវេលាដូចគ្នាកាលពីឆ្នាំមុនណា which only 29 incident ដែលមានត្រឹមតែណា29ឧបទ្ទវហេតុមិនថា29ករណី involving 43 people ដែលពាក់ព័ន្ធជាមួយនឹងមនុស្សចំនួន43នាក់អញ្ចឹងឆ្នាំនេះត្រឹមតែខែ10ទេគឺត្រឹមខែ10ដូចគ្នាឆ្នាំមុនតែ29ករណីទេឆ្នាំនេះ46ករណីណាហើយមនុស្សដែលស្លាប់ឬក៏គ្រោះថ្នាក់គឺ66នាក់ក្នុងឆ្នាំនេះប៉ុន្តែកាលពីឆ្នាំមុនតែ43នាក់ទេអញ្ចឹងមានការកើនឡើងអញ្ចឹងហើយបានជាកាសែតគេចុះគេមានការព្រួយបារម្ភពីរឿងនេះអូខេអរគុណអញ្ចឹងជម្រាបលា